ស្វាគមន៍មកកាន់ Channel ខ្មែរ New Reader សូមជួយ Like និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទសូមលំអរកាយគោរពនិងជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតាមដានទស្សនាបាទខ្ញុំបាទមានព័ត៌មានអាប់ដេតក្តៅក្តៅមួយទៀតហើយដែលតាក់ទងទៅនឹងសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនអញ្ជើញចូលរួមក្នុងពិធីមង្គលការរបស់អោសកុនកញ្ញាក្នុងពិធីកាត់សក់បាទជញ្ជើងតាមដានទាំងអស់គ្នាបាទសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននិងសម្ដេចកតេប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានអញ្ជើញជាអធិបតីភាពក្នុងពិធីកាន់សក់បង្កក់សេរីឲ្យកូនក្រមុំអោកសកុនកញ្ញានិងកូនកំឡោះលោកអឹងសុកលីនៅព្រឹកថ្ងៃទី16ខែឧសភាឆ្នាំ2019ដែលមកគោលការណ៍នេះរៀបចំនៅសន្តាគារផ្កាយ5សុខាភ្នំពេញក្រៅពីវត្តមានរបស់សម្ដេចតេជោនិងសម្ដេចកតេប្រិទ្ធបណ្ឌិតក៏មានវត្តមានលោកជំទាវម៉ែនសំអនអាយដំទាបាញ់អាយដំជាសុផារានិងអាយដំឃូនស្រេងព្រមទាំងតារាល្បីៗក៏ចូលរួមផ្ដល់កិត្តិយសដល់គូស្វាមីភរិយាថ្មីថ្មោងមួយគូនេះផងដែរបានមកជួបសេចក្តីពេញជាអរគុណដល់អ្នក
បាទនេះគឺទិដ្ឋភាពនៃកម្មវិធីប្រកួតកាលតារាចម្រៀងអស់គុណខ្ញុំនិងបងអូនតកែហងនេះលោកអឹងសូលីកម្មវិធីនេះចង់នៅសន្តានសំខាន់អស់ពេញដោយសារម្ចាស់កម្មវិធីតម្រូវមិនឲ្យឡាយហើយនេះហើយបានជាខ្ញុំថតចេញពីអេក្រង់រយៈពេលខ្លីបញ្ជាក់ដែរថាស្វាមីរបស់អោសកុនកញ្ញាគឺលោកអឹងសុកលីដែលជាអ្នកគ្រប់គ្រងទូរទស្សន៍ហងមាសត្រូវជាប្អូនប្រុសបង្កើតរបស់លោកអងញាអឹងឆៃងួនដែលជាថៅកែប្រតិកម្មរស្មីហងមាសនិងក្រុមហ៊ុនហងមាសទាំងមូលផងដែរបាទនេះគឺជារឿងមួយដែលគួរឲ្យរំភើបរីករាយក៏ដូចជាត្រេកអរជាខ្លាំងដែលបាពិធីមង្គលការរបស់តារាចម្រៀងអោបសកុនកញ្ញាគឺមានវត្តមានរបស់សម្តេចតេជោហ៊ុនសែននិងសម្តេចកតេប្របណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានអញ្ជើញទៅចូលរួមផងដែរបាទជាកិត្តិយសដ៏ក្រៃលែងពីកូនកំឡោះលោកអឹងសុកលីនិងកូនក្រមុំអោបសកុនកញ្ញា
បាទមិនតែប៉ុណ្ណោះថែមទាំងមានមន្ត្រីធំធំមួយចំនួនដែលចូលរួមបាទមានដូចជាអាយដាមទេបាញ់អាយដាមជាសុផារ៉ានិងអាយដាមឃុងស្រេងហើយព្រមទាំងតារាល្បីៗមួយចំនួនផងដែរបាទឥឡូវនេះយើងក្រឡេកទៅមើលអំពីថាតើវត្តមានតារាល្បីៗណាខ្លះដែលអញ្ជើញមកចូលរួមក្នុងពិធីមង្គលការរបស់អោសគុណកញ្ញានៅថ្ងៃនេះបាទជាងយើងតាមដានទាំងអស់គ្នាលោកខេមរៈសេរីមុនដែលជាតារាចម្រៀងនិងជាមិត្តភក្តិជិតស្និទ្ធជាមួយអោសគុណកញ្ញានៅព្រឹកនេះដែរបានបណ្ដាភរិយាដ៏ស្រស់ស្អាតគឺអ្នកនាងផូលីចូលរួមមង្គលការអោសគុណកញ្ញានិងអឹងសុកលីផងដែរលោកខេមរៈសេរីមុនបានស្លៀកខោពណ៌ខ្មៅនិងពាក់អាវហូលពណ៌បៃតងចាស់និងភរិយាអ្នកនាងផូលីបានស្លៀកឈុតហូលពណ៌ប្រាក់បានបណ្ដាគ្នាយ៉ាងត្រសងដោយមិនបានយកកូនកូនមកជាមួយនោះទេខេមរៈសេរីមុននិងភរិយាបានជូនពរជ័យសេរីមង្គលដល់អោសគុណកញ្ញានិងលោកសុកលីឲ្យស្រឡាញ់គ្នាដល់ចាស់និងសូមឲ្យជួបតែសេចក្តីសុខគ្រប់ប្រការបាទដោយតែប្រិមិត្តក៏ដូចជាពុកម៉ែបងប្អូនបានដឹងរួចមកហើយអំពីប្រវត្តិតារាចម្រៀងបាទកំពូលគឺលោកខេមរៈសេរីមុននិងបាទអ្នកនាងអោសគុណកញ្ញាដែលទំនាក់ទំនងអ្នកទាំងពីរនៅពេលអតីតកាលគឺជាតារារួមចំនួនក៏ដូចជាមិត្តភក្តិជិតស្និទ្ធបាទដែលមានបទចម្រៀងជាមួយគ្នាយ៉ាងច្រើនហើយទទួលបានការគាំទ្រពីសំណាក់ពុកម៉ែបងប្អូននៅពេលនេះគឺបាទលោកខេមរៈសេរីមុនដែលជាតារាចម្រៀងកំពូលនៅក្នុងបាទព្រឹត្តិការណ៍រស្មីហងមាសបានដឹកដៃប្រពន្ធទៅចូលរួមក្នុងពិធីមង្គលការរបស់បាទអ្នកនាងអោសគុណកញ្ញានៅព្រឹកនេះផងដែរហើយមិនត្រឹមតែប៉ុណ្ណោះខេមរៈសេរីមុនបានជូនពរជ័យដល់អោសគុណកញ្ញានិងលោកសុកលីឲ្យស្រឡាញ់គ្នាដល់ចាស់កោងខ្នងនិងសូមឲ្យជួបតែសេចក្តីសុខគ្រប់ប្រការនេះគឺជាទឹកចិត្តរបស់តារាបាទរួមអាជីពក៏ដូចជាមិត្តភក្តិជិតស្និទ្ធពីសំណាក់លោកខេមរៈសេរីមុនដែលបានធ្វើការជូនពរទៅដល់អោសគុណកញ្ញាបាទចឹងក៏សូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយបងប្អូនអរំពុកម៉ែបងប្អូនមកតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងសុគន្ធនីសាមានការរំភើបចិត្តជាខ្លាំងនៅពេលដែលឃើញវត្តមានរបស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្របណ្ឌិតបានផ្ដល់កិត្តិយសដល់ពងពោះក្នុងការអញ្ជើញចូលរួមក្នុងពិធីមង្គលការរបស់អោសុគន្ធកញ្ញាបាទចឹងយើងតាមដានទាំងអស់គ្នាបាទនេះព្រឹកមិញនេះនៅថ្ងៃទី16ខែឧសភាឆ្នាំ2019ពិធីហែចំនួនរបស់អោសគុណកញ្ញារួមជាមួយនឹងលោកអឹងសុកលីកំពុងតែប្រារព្ធធ្វើឡើងនៅឯសន្តាគារសុខាភ្នំពេញដែលក្នុងពិធីនេះយើងឃើញមានការអញ្ជើញចូលរួមយ៉ាងច្រើនពីសំណាក់គណៈដឹកនាំបុគ្គលល្បីៗអ្នកចំនួនរួមទាំងភ្ញៀវកិត្តិយសក្រុមគ្រួសារសាច់ញាតិទាំងសងខាងនិងសិល្បករសិល្បករនីជាច្រើនរូបដែលកាន់តែញ៉ាំងឲ្យកម្មវិធីទាំងមូលទទួលបាននូវភាពរីករាយនិងអធិកអធមជាខ្លាំងយ៉ាងណាមិញពិធីហែចំនួនក៏ត្រូវបានបញ្ចប់ដូចរាល់អត់ទៅហើយដែលពេលនេះឈានដល់ពិធីកាត់សក់បង្កក់សេរីដល់គូស្វាមីភរិយាថ្មីដែលមានការអញ្ជើញចូលរួមក្រុមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រិទ្ធបណ្ឌិតបរិនីហ៊ុនសែនបានផ្ដល់ជាកិត្តិយសដល់គូស្វាមីមួយគូនេះដោយបានអញ្ជើញជាភ្ញៀវកិត្តិយសចូលកាត់សក់បង្កក់សេរីនិងឲ្យប្រសិទ្ធពរជ័យស្រឡាញ់គ្នាដល់ចាស់ថែមទៀតផងបាននេះគឺជារូបភាពមួយចំនួនដែលពាក់ព័ន្ធទៅនឹងពិធីមង្គលការរបស់អោសគុណកញ្ញាក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់ពីសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រិទ្ធបណ្ឌិតបរិនីហ៊ុនសែនដែលបានអញ្ជើញជាភ្ញៀវកិត្តិយសនិងផ្ដល់កិត្តិយសចូលទៅកាត់សក់បង្កក់សេរីឲ្យអ្នកទាំងពីរដែលក្រោយពីឃើញទស្សនវិជ្ជាសម្ដេចបានអញ្ជើញចូលរួមក្នុងពិធីកាត់សក់នោះតារាចម្រៀងសុគន្ធនីសាមានចិត្តរំភើបរីករាយជាពន់ពេកដែលធ្វើឲ្យខ្លួនបានបង្ហោះសារមួយឃ្លាថាជាមហាកិត្តិយសសម្រាប់កូនចៅណាស់ដែលបានការសម្ដោះពីសម្ដេចពុកសម្ដេចម៉ែប្រោះព្រំផ្ដល់សេរីសួស្ដីឲ្យកូនកូនក្នុងនាមជាកូនកូនមានសេចក្តីរំភើបជាពន់ពេកបាទនេះគឺជាសាររបស់បាទអ្នកនាងសុគន្ធនីសាក្រោយពីបានឃើញវត្តមានរបស់សម្ដេចតេជោហ៊ុនសែនបានទៅចូលរួមក៏ដូចជាកាត់សក់ឲ្យអោសគុណកញ្ញានិងស្វាមីហើយបាទសុគន្ធនីសាក៏ទប់ចិត្តមិនបានហើយបង្ហើបសារទៅឃ្លាដែលដូចជាបាទដឹងគុណក៏ដូចជាការគោរពស្រឡាញ់ដល់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រិទ្ធបណ្ឌិតផងដែរ
បាទសូមចាប់ព័ត៌មានមួយនេះតែត្រឹមនេះហើយកុំភ្លេចចុច Like ចុច Share Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃជួបគ្នាជាមួយខ្ញុំបាទវីដេអូក្រោយអរគុណសូមជម្រាបលា